តាមីគោតមិតាវកាយេចੰតិវិចារតោចៈនិចੰពុទ្ធេកតាពុទ្ធេសតិរបស់ជនណាទៅហើយក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធជនិតទាំងយប់ទាំងថ្ងៃជនទាំងឡាយនោះព្រះជាតាវៈរបស់ព្រះគោតមដើម្បីមានការភិរលឹកជាការភិរលឹកដល់ប្របីសកកាអហោពុទ្ធោនមោតតៈអហោពុទ្ធោនមេនិខੰអហោពុទ្ធោនមេហੰតੰអហោពុទ្ធោនអហੰនមេអោណោព្រះពុទ្ធអស្ចារ្យគួរជ្រះតាមមេហើយញោមព្រះករុណាសូមនមស្ការនៅព្រះសម្មាសម្ពុទ្ធអង្គនោះអោណោព្រះពុទ្ធអស្ចារ្យគួរជ្រះតាមមេហើយញោមព្រះករុណាសូមថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះអោណោព្រះពុទ្ធអស្ចារ្យគួរជ្រះតាមមេហើយញោមព្រះករុណាសូមក្រាបសំពះនៅព្រះសម្មាសម្ពុទ្ធអង្គនោះអោណោព្រះពុទ្ធអស្ចារ្យគួរជ្រះតាមមេហើយញោមព្រះករុណាសូមអោនលំទួននៅព្រះសម្មាសម្ពុទ្ធអង្គនោះអហោធម្មោនិមោតតៈអហោធម្មោនិមេរិខੰអហោធម្មោនិមេហੰតੰអហោធម្មោអហੰនិមេអោណោព្រះគោតមញ្ញាគួរជ្រះតាមលិខੰញោមព្រះករុណាសូមតមញ្ញានៅព្រះគោនោះអោណោព្រះគោតមញ្ញាគួរជ្រះតាមលិខੰញោមព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះគោនោះអោណោព្រះគោតមញ្ញាគួរជ្រះតាមលិខੰញោមព្រះករុណាសូមក្រាបថ្វាយនៅព្រះគោនោះអោណោព្រះគោតអស្ចារ្យគួរជ្រះតាមលិខੰញោមព្រះករុណាសូមអោណោទូលនៅព្រះគោនោះអហោសំគោអ្នកមោតតៈអហោសំគោអ្នកមានខੰអហោសំគោអ្នកមានខੰអហោសំគោអហោអ្នកមានអោណោព្រះសង្ឃអស្ចារ្យគួរជ្រះថ្លានៃហើយញោមព្រះករុណាទូលនមស្ការនៅព្រះសង្ឃនោះអោណោព្រះសង្ឃអស្ចារ្យគួរជ្រះថ្លានៃហើយញោមព្រះករុណាទូលថ្វាយបង្គំនៅព្រះសង្ឃអង្គនោះអោណោព្រះសង្ឃអស្ចារ្យគួរជ្រះថ្លានៃហើយញោមព្រះករុណាទូលថ្វាយបង្គំនៅព្រះសង្ឃនោះអោណោព្រះសង្ឃអស្ចារ្យគួរជ្រះថ្លានៃហើយញោមព្រះករុណាទូលអោណោទូលនៅព្រះសង្ឃនោះអហោរតនាញមោតតៈអហោរតនាញមានិខੰអហោរតនាញមេហੰតੰអហោរតនាញអហੰនិមេអោណោព្រះរតនៈស្នាញអស្ចារ្យគួរជ្រះថ្លាមេហើយខ្ញុំព្រះករុណាសូមអស្ចារ្យថាព្រះរតនៈបន្តខាងលើខ្លះណាហើយតែនេះគឺកណាគុណចាស់បានមុនឡើងមកច្រើនអង្គណាមុនទៅលើខ្លះទៅអញ្ជើញញាតិយកមកខ្ញុំជើញជើញមកតម្រង់ជួរនៅខាងក្រោយនោះណាទីនោះអូហើយឯកូនតាមួយជាអត់បានខ្លួនមកកណាហ្នឹងហើយមុនគង់គង់ឲ្យស្រួលណាអញ្ញាបាត់ភ្លឹបភ្លឹបមកកណាកុំបាក់យឺតយូរ
នឹងជើញមកខ្ញុំជើញញាតិញោមប៉ុណ្ណាជើញព្រះសាមន្តព្រះអង្គគ្រូមន្តព្រះកណ្ដាលខ្ញុំកណ្ដាលសូមឱកាសនមស្ការចំពោះព្រះតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូមនមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមណីច័ន្ទសជនដែលជាព្រះគ្រូចតកាវត្តប្រាសាទស្រះកណ្ដាលចាស់និងសូមនមស្ការចំពោះព្រះអង្គគ្រូសានជីវ័នកណាព្រះអង្គគ្រូគង់នៅវត្តព្រះហោះក្បាលនៅខេត្តពោធិ៍សាត់ហើយនឹងកណាគុណចាស់គ្រប់ព្រះអង្គក្នុងថ្ងៃនេះក៏សូមចម្រើនពរញាតិញោមទាំងអស់គ្នាប៉ុណ្ណាទាំងក្នុងនិងក្រៅប្រទេសជាពិសេសពុទ្ធបរិស័ទទាំងអស់គ្នាខាងខេត្តពោធិ៍សាត់ចំណុះជើងវត្តមុនីរតនារាមទាំងអស់គ្នាដែលបានជើញមកដល់វត្តប្រាសាទស្រះកណ្ដាលចាស់ហើយថ្ងៃស្អែកក៏នឹងគេនៅចង្ហាន់ដល់ព្រះសង្ឃហើយល្ងាចនេះក៏នឹងមានកម្មវិធីដង្ហែនៅព្រះធាតុនឹងហើយដើម្បីបានជាបុណ្យជាកុសលមួយលើពេលល្ងាចដូច្នេះខ្ញុំបកណាសូមតំណាងឲ្យព្រះអង្គគ្រូចៅតកានិងសូមដឹកនាំកណាគុណចាស់ព្រះអង្គគ្រូគ្រប់ព្រះអង្គហើយញាតិញោមទាំងអស់គ្នាបានថ្វាយបង្គំនៅព្រះរតនត្រ័យព្រះធាតុដែលជាធាតុរបស់ព្រះសម្មាសម្ពុទ្ធរបស់គ្រូជាម្ចាស់នៃយើងទាំងអស់អង្គទាំងអស់គ្នាដូច្នេះសូមញាតិញោមកណាគុណចាស់បានគោរពទាំងអស់គ្នាទាំងអស់អង្គកាយវន្តនីកាយវន្តនីកាយវន្តនីនមោតសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធេតានសៈភិក្ខវៈតោពុទ្ធិអតីតាចាយេពុទ្ធិអនាគតាបញ្ចបញ្ញាចាយេពុទ្ធិអហង្វន្តិមេតាពិតិយេចធម្មាអតីតាចាយេចធម្មាអនាគតាបញ្ចបញ្ញាចាយេធម្មាអង្វន្តិមិតាពិតិយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបញ្ចបញ្ញាចយេសង្ឃាអង្វន្តិមិតាពិតិវន្តិមិចេតយំសាពិងសាបឋានេសុបតតេតំសារិរកតិតោមហាពុទ្ធំពុទ្ធរូបំសក្កលំតធាខ្ញុំសូមថ្វាយបង្គំពុទ្ធព្រះបរមម្ចាស់ដៃព្រមទាំងព្រះសារិរកតិនៃព្រះពុទ្ធនិងម
ហាពុទ្ធិព្រឹកដែលគួរនឹកដោយលំអត់លំអន់ចិត្តបរិសុទ្ធលើកំផងអញ្ជាលីនឹងព្រះពុទ្ធរូបព្រះមូនីដែលឋិតនៅក្រុមទីឋាននានានោះទាំងអស់ព្រះមានបណ្ឌប្រសើរពោះតែរំលោះរំអស់ទុំភ័យអន្តរាយសូមឲ្យខ្ញុំបានសូមក្លៀតចាទុកសត្វត្រូវទោះចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តទួនព្រះអរិយមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតសូមទោះចិត្តប្រាថ្នាហងសូមឲ្យកំចាត់បងអពមិយចែងចាឆ្ងាយក្តីអនរាយកុំបីមានដោយកំឡាំងអនុភាពបញ្ញាលៀបកំបុណ្យរស័យមានសម្បត្តិសាងកុំមានមោះដោយគុណណាមសកាសូមអានិសង្ឃោដាក់ដល់ឋាននិព្វានហងសូមអនុមោទនីនឹងសូមបែបភៈមករោញាតញោមហើយសូមជម្រាបថាថ្ងៃនេះក្រោយពីបាននមស្ការព្រះតនត្រ័យដោយសង្ខេបហើយក៏នឹងជឿញាតញោមទទួលនៅនិច្ចសិលហើយក៏ប្រសង់ចម្រើននៅព្រះបរិត្តប៉ុណ្ណាហ្នឹងហើយញាតញោមចាំថាតាមលោកទាំងអស់គ្នាក៏ពុទ្ធំសរណំកិច្ឆាមិបេធម្មង សរណំ កិច្ឆាមិ សង្ឃំ សរណំ កិច្ឆាមិ ទិសរណគិហណំ បរិពុណំ បាណាតិបាតា វេរមណី សិក្ខាបទំ សមាទិយាមិអតិនិយទានាវេរមណីសិក្ខាបទំសមាទិយាមិអតិនិយទានាវេរមណីសិក្ខាបទំសមាទិយាអាចារាវេរមណីសិក្ខាបទំសមាទិយាមិសាវាទាវេរមណីសិក្ខាបទំសមាទិយាមិឧសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិមានិបញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេនៈនិច្ចកលង្គសមារខេតតពំសីលេនៈសុគតិយន្តិសីលេនៈភូកសម្បទាសីលេនៈនិពុតិយន្តិ
ตัสมาสัยลังวิสาทะเยพุทธโยกะเลตโตสัพพุทโธขัมมะตุตังมะมังธัมเมโยกะเลตโตขัมมะตุตังมะมังสังเฆโยกะเลตโตสัพพุทโธขัมมะตุตังมะมังนะกะจิปตาสมนิมนต์คุณจักครบครบองค์នឹងបានស្វាធិយព្រះពុទ្ធប្រធមដើម្បីចម្រើននៅព្រះបរិត្តជាជ័យមង្គលសិរីសួស្តីសម្រាប់ពុទ្ធបរិស័ទទាំងអស់គ្នាដែលបានជើញមកពីខាងខេត្តពោធិ៍សាត់ចំណុះជើងវត្តមុនីរតនារាមក្នុងថ្ងៃប្រគៀនចង្ហាន់ថ្ងៃស្អែកដើម្បីបាននៅសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាផងណាសាគេកាមេចរូបេងគេរេសេខារតតាដេចន្តលេកេវិមាននេតិតរុវណកានេកេអវធម្មខេតេភូមិជាយន្តតេវិជលថលវិសមេតតន្តាសន្តិកេយ៉ាងមុនិវរវចនាងសាធវមេសនន្តធម្មាសវនកាលោអយម្បតន្តាធម្មាសវនកាលោអយម្បតន្តាធម្មាសវនកាលោអយម្បតន្តាសម្ពុទ្ធេអថាវិតញ្ចទ្វេតតញ្ញกสัตตะสาสานินะเมียมิเสระสาหังสามปุณเทปัญญาสัญจจะตุวิสัตติสาหาสเกเตียสัตตะสาหาสานินะเมียมิเสระสาหังสามปุณเทนะวันตรัสเตอัตถจาตะไลสัตตะหาสเกอหังเตสังธัมมัญจะสังฆัญจะอัตตะเรนะเมียมิหังธัมมะกาลังโนภิเวนนภาสะเปอุปาเตเวอเนกาอันตรายาสัตตะปะนิทินะตอมปาทายะตะทาเกตะสัตเตสะปารมยอเตสะอุปปารมยอปารมะตะปารมยอปัญจมาปะระจะเกเตสะจริยาปัญจมาภะเวกะภะวะกันตัญเจตังปัทธียนจริยังโพธิปาลังเกเมรวัจจยังสัพพัญญุตังญาณังปฏิเวทังนวโลกังตรธัมเมตสะเปปะเมโพธิคุณเณอาวัจจิปาเวสะนิยะไตสุปาทาวันตะเรสะทิยามะระถึงปะระตังกะรันตะเปตวาโกเด
สัตตสหะเสสโจกะวะเลยะสานันปะเดกันหันเตยันจะเวสาเลยัมโปเรอันตวะธรรมเพยังกะปะมันตระเทียนตันตันแพนันเมเหตเจยันตโปทิยะโมเลสัจญานังนันตวะตะนังโอหิเจยะสัจยะเมงกะเลอปาราจิตะปาลังเกไสเสอภิเสกเกสาปปุทธิอนังอากาปะตะสุเมงกะเลงสุภะเพียตังสุหตตังสุขะนะสุมะหตะจะสะยะทังยะกัมมังเวจากัมมังปะเตะขะนังปะเตะขะนังมโนกัมมังปะนัยทิเตะนิกาทวานลพันตะเทปะเตะเขเนเพเวตุสัพพะเมงกะเลงโยลเมียนตะเนหาระคันตุสัพพะเตวตาสุเวเนอไออานุเพียบในพระพรเจ้ารอพระองค์สาปธรรมเมียนุเพียเวเนอไออานุเพียบในพระพรเจ้าสาปสังเพียนุเพียเวเนอไออานุเพียบในพระสังฆพุทธสุทเถสัทธัยพระวันตุเตสุสดัยทั้งหลายสัพกาลสัพเวลีสมอนุโมทนีคณะกิจบรรดาติดก่อนนั่งเมียนธรรมเตียนคล้ายไอ้บานเมียนกะนะบานมณฑองครูสายจีวอนนะบองครูสายจีวอนได้กวงนวดประหอกบาลแคทโพสัตปเตียนนวาดก็โดยเชียเทศนาแบบธรรมเตียนคล้ายอย่างโยมไฮโรเนี่ยพร้อมโยมนะนะโยมพร้อมข้างหน้านะโยมนะจะพร้อมพอนั่นไงนะโยมพร้อมรัตนีลูกเทศนาติดต่อโยมนะพอนะตาโยมเชื่อหมดคะแนนไหมโยมนั่นไงตัวกันบ้านไมโครตัวเนี่ยมาให้ก็ยึดโซ่ต่างออกเนี่ยเราพอคณะพุทธอมคณะจ้ะเรียนมวยมอบโบทีพอยังไปอมคณะโซมามาทำมุกมุกได้ไหนหนูโจมันโจมันนี่เมาโจมันเมาจังติดพูดบนต่อมือฉุบมือสั่งบุเจอัดแต่บ้านครมแล้วฮะจึกๆๆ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 ๆ
ចុចណាអូនណ៎អ្នកចុចពោះមើលឮអត់ចា
អត់ព្រោះយ៉ាងលើពុតអើយសូមអនុមោទនាសូមអនុមោទនាត្រង់ត្រាប់ស្ដាប់ព្រះធម៌ទេសនាដោយគោរពសូមអនុមោទនាគ្រានុងសង្ហាប់បតីព្រមជាអីសូលកាចូលគាល់ព្រះសង្ឃស្ដាលើងហាត់ថាសេរារៀបហើយពលពីងទូលថាសំករណាស្ដាច់ត្រង់ជ្រាបត្បិតសัตว์អន្តនទីបទួងពលភីបបាបក្រៃក្រាំងតន្ទឹងព្រះធေါ်ថ្លៃជានិស័យបាញ់ចៃច្បាំងអីលូវត្រង់បានត្រាំងត្រេងអណាំងពុំកាន់តៃសັດក្លាំងក្រាំងដោយកាមមិនយល់តាមត្រៃលាក់ឡើយអីលូវយល់ខ្លាំងហើយដោយអំណាចព្រះមានបុណ្យបើបានស្ដាប់ទេញស្នាបញ្ញាខ្លាខ្លាំងលើមុនសូមព្រះដ៏មានបុណ្យត្រង់នេះមុនត្រាំងទេសនាប្រងសាត់បំបាត់សងរៀងរៀរករូបតណ្ហាងងឹតប្រែជ្រាំងថ្លា
កើតបញ្ញាវិយោយសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដោយគោរពសូមអនុមោទនាពឹងឡសូមអនុមោទនាលោកអើយសូមអនុមោទនាគង់មុនគង់ឲ្យត្រង់មកគណាគង់ត្រង់ពេនប្រភ្នែននោះគណាពេនប្រភ្នែនហើយញាតិញោមក៏សម្រួលអេយ៉ាប័ន្ននឹងក្នុងថ្ងៃនេះខ្ញុំកណាសូមឱកាសនមស្ការចំពោះព្រះរតនត្រ័យទាំង3មានពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាសពសពកាលមួយលើខ្ញុំកណាសូមគោរពនមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមនីច័ន្ទសិជនដែលជាព្រះគ្រូចៅតកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងជារាជគណៈអ្នកកិត្តិយសនៃព្រះជាណាចក្រកម្ពុជានឹងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូសាយជីវ័នកណាដែលគង់នៅវត្តប្រហោះក្បាលខេត្តពោធិ៍សាត់ហើយនឹងព្រះធេរានុធេរៈកណាគុណចាស់គ្រប់ព្រះអង្គក្នុងថ្ងៃនេះក៏សូមចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងអស់ប៉ុណ្ណាដែលបានអញ្ជើញមកពីខាងខេត្តពោធិ៍សាត់ខាងចំណោះជើងវត្តមនីរតនារាមខេត្តពោធិ៍សាត់ណាទាំងអស់គ្នាដោយសារតែស្អែកញាតិញោមក៏មានកម្មវិធីប្រគេននៅអាហារពិសេសប៉ុណ្ណាហ្នឹងហើយព្រះអង្គគ្រប់អង្គឬតែអាហារពិសេសឆ្ងល់ហ្នឹងហើយពិសេសអីមិនត្រឹមតែពិសេសទេ4សេះទេនោះហ្នឹងហើយក៏លេខមើលឆ្នាំទៅឃើញហើយកណ្ដាយាយតាយើងអ្នកបម្រើការវត្តនេះដែលមានឆ្នាំអញ្ចឹងហ្នឹងហើយតូចតូចនេះច្បាស់ជាត្រូវមើលដែរស្អែកនេះកណាហើយកុំឲ្យបាត់ប្រភពណាកណាអា3សេះ4សេះនេះគឺវីសាអត់ដែលមានទេណាកណាយាយតាចង់ឆាន់អីទៅឡាទៅតូបផ្សារទៅហាងគេមិនបានឆាន់តែថ្ងៃនេះដោយទឹកចិត្តសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទអ្នកខាងពោធិ៍សាត់គាត់មកសម្រាកធ្វើភីសានឹងតែម្ដងធ្វើនៅវត្តនឹងតែម្ដងចាំមើលម៉ាស់ហ្នឹងហើយនឹងដូចនេះគឺថាប្រសងនឹងបានឆាន់នៅពេលថ្ងៃស្អែកណាដូច្នេះក្នុងថ្ងៃនេះមុននឹងបានប្រគេនដល់ព្រះអង្គគ្រូប្រទៀននៅឱវាទឬក៏ធម្មទៀនតាមប្រតិយ៉ាងណានោះខ្ញុំប្រកាសណាសូមឱកាសជម្រាបក៏ដូចជាពិតប្រគេនថានៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នេះក្រមការដឹកនាំរបស់ព្រះអង្គគ្រូព្រះមហាធម្មលង្ការមនីច័ន្ទសិជនដែលជាព្រះគ្រូចតកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នឹងដឹកនាំកសាងវត្តនេះគឺដោយគោលការណ៍ធំធំ3ណាហ្នឹងហើយនឹងជម្រាបពិតប្រគេនក៏ដូចជម្រាបជូនដល់ពុទ្ធបរិស័ទបានជ្រាបហ្នឹងហើយគោលការណ៍ទី1គឺវិស័យ
អប់រំហ្នឹងណាហ្នឹងហើយគោលការណ៍ទី2គឺវិស័យកសាងគោលការណ៍ទី3គឺវិស័យផ្សព្វផ្សាយហ្នឹងណាហ្នឹងហើយការដែលមានការអប់រំនេះគឺប្រសង់តាំងតែពីប្រសង់3អង្គហ្នឹងណាហើយរហូតដល់មានប្រសង់ដល់ទៅ256អង្គណាខ្ញុំនៅក្នុងវត្តនេះ256អង្គនឹងសាមណៈសិស្សរៀនសូត្របច្ចុប្បន្ននេះហើយញាតិញោមថ្ងៃនេះសូមជម្រាបថាដែលឃើញកូននាងតូចតូចនេះមិនមែនមានតែនៅស្រុកភូមិនេះទេញោមណាគឺថានិមន្តមកពីខេត្តឆ្ងាយឆ្ងាយពោហើយញាតិញោមបានមកធ្វើបុណ្យហ្នឹងគឺដូចបានធ្វើបុណ្យព្រះអង្គជិតគ្រប់ខេត្តណាញោមមានតែពីខេត្តកំពង់ស្ពឺកំពង់ឆ្នាំងកំពង់ចាមត្បូងឃ្មុំកំពង់ធំសៀមរាបឧដរមានជ័យបាត់ដំបងប៉ោយប៉ែតបន្ទាយមានជ័យប៉ុណ្ណាហ្នឹងហើយដូច្នេះគឺលោកមកបួសរៀននៅនេះផងហើយនិមន្តមកតាមបណ្ដាវត្តតាមបណ្ដាខេត្តផ្សេងផ្សេងផងហ្នឹងហើយហើយខាងពោស័តក៏មានដែរណាខ្ញុំណាពោហ្នឹងដូច្នេះអ្វីដែលជំហានទី1គោលការណ៍ទី1នេះគឺមានការអប់រំហ្នឹងឯងគឺមានការសិក្សាថ្នាក់បាលីនោះ3ថ្នាក់ហើយមានអនុមថ្នាក់ផងដែរហើយក៏ធម្មៈនោះ3ថ្នាក់ហើយកូននេនតូចតូចហ្នឹងមតីហើយមានថ្នាក់ទី3ទី4ទី5ហ៎ណាហ្នឹងហើយហ្នឹងផ្នែកសិក្សារៀនសូត្រហើយធំធំក៏មានកុំព្យូទ័រហើយមានភាសាអង់គ្លេសហ៎ណានឹងដូច្នេះហ្នឹងគោលការណ៍ទី1ហ្នឹងគឺវិស័យអប់រំនេះគឺសំខាន់ណាស់ពូហ្នឹងហើយហ្នឹងទី1ទី2វិស័យកសាងបងណាកសាងនេះញាតិញោមគឺញាតិញោមបានឃើញហើយព្រះវិហារមានព្រះពុទ្ធអង្គធំកម្ពស់80ម៉ែត្រមានកសាងនៅពុទ្ធស្ថានពុទ្ធស្ថានហ្នឹងគឺចង់និយាយថាក្នុងប្រទេសដែលមានពុទ្ធស្ថានធំធំដូចតំណាងឲ្យឥណ្ឌាមានបច្ចេកដីពុទ្ធគយាតំណាងឲ្យភូមាមានចេតីសង្គតរៈចេតីតំណាងឲ្យសរីលង្កាមានធោបារាមចេតីហើយមាននឹងដើមពោធិព្រឹក្សដែលយាងមកពីប្រទេសឥណ្ឌានោះ4ដើមទៀតពូនិយាយជារួមមកពុទ្ធស្ថានញាតិញោមបានមកដល់ទីនេះគឺបងអនចិត្តទៅដូចបានទៅដល់ប្រទេសឥណ្ឌាអញ្ចឹងព្រោះអ្វីៗមកចម្លងមនុស្សទីនេះអស់ខ្ញុំណាហើយមានទៅខាងជើងវត្តនោះមានស្ទឹងនៃរញ្ញរាស្ទឹងណមតាចំឡងប៉ុណ្ណាហើយនឹងរៀបចំកសាងទីក្រុងសាវត្ថីទាំងមូលនៅខាងនឹងទៀតប៉ុណ្ណានឹងនិយាយរមោប្រវត្តិសាស្ត្រពុទ្ធសាសន៍អីនេះគឺក្នុងនឹងតែទាំងអស់ណាហ្នឹងហើយអនុគ្រោះដល់ចាស់ចាស់ដែលមានដែលមិនមានថាធនធានអាចទៅឃើញស្រុកទេសគេឬក៏មានធនធានលុយកាក់ហើយក៏ប៉ុន្តែអត់ហ៊ានជិះយន្តហោះហ៎ញោមក៏អាចមកថ្វាយបង្គំនៅវត្តប្រាសាទស្រះកណ្ដាលចាស់នេះបាននៅពុទ្ធស្ថានពូនឹងវិស័យកសាងពូហើយព្រះវិហារយើងនេះត្រៀមបញ្ចុះខណ្ឌអសីមានៅឆ្នាំនេះឯងខ្ញុំណាឆ្នាំ2023ខែ4ណាហើយញាតិញោមអាចជើញមកសម្រាប់បានបញ្ចុះដល់ទៅមួយខែនោះខ្ញុំណាពីខែ1ដល់ខែពីខែ4ដល់ខែ5ពូណាថ្ងៃទី1ខែ4បញ្ចប់ថ្ងៃទី1ខែ5ណាហ្នឹងហើយនឹងព្រះវិហារយើងនេះវិស័យកសាង
ហើយទី3ញាតិញោមទី3វិស័យផ្សព្វផ្សាយប៉ុណ្ណាក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់នេះក្រមការដឹកនាំរបស់ព្រះអង្គគ្រូគឺថាការផ្សព្វផ្សាយតាមកញ្ចក់ទូទាស់ My TV ការផ្សព្វផ្សាយតាមเพจតាមបណ្ដាញសង្គម Facebook ហើយដូចញាតិញោមមកធ្វើចង្ហាន់ថ្ងៃនេះគឺមានបណ្ដាញការផ្សព្វផ្សាយខ្ញុំណាកញ្ចក់ទូទាស់ My TV ពូហ្នឹងហើយទូទាស់ My TV ហើយក៏ព្រះអង្គមានពុះវិទ្យុនៅវត្តនៅក្នុងវត្តស្រាប់ទៀតញោមហើយល្ងាចឡើងអញ្ចឹងដាក់ម៉ោងលោកឡើងទីហ្នឹងលោកទាំងអស់ហ្នឹងសិតតែរៀនទីទាំងអស់ញោមហ្នឹងហើយមានម៉ោងមានពេលលូលាហ្នឹងគឺការផ្សព្វផ្សាយហើយសរុបជារួមមកគឺគោលការណ៍ដែលព្រះអង្គគ្រូដឹកនាំកសាងវត្តគឺមានគោលការណ៍ធំធំ3យ៉ាងនេះឯងខ្ញុំណាសូមជ្រាបទាំងអស់គ្នាពោសូមអនុមោទនាហើយកិច្ចជាបន្តសូមអរិទ្ធនានិមន្តព្រះអង្គគ្រូសាយជីវ័នហើយនឹងបានមានប្រធមទានយ៉ាងណាដោយតាមគួរទៅណាកណាសូមអនុមោទនានមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈទូលបង្គំខ្ញុំប្រករណាសូមអភិវន្ទបន្ទន់កាយវិចារចិត្តក្រាបសំពះនមស្ការឧទ្ទិសដល់ចំពោះគុណបរតនៈត្រៃគឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដោយយ៉ាងក្រៃលែងសពសពកាលនិងមួយលើក៏សូមនមស្ការចំពោះព្រះអង្គគ្រូចៅអធិការវត្តស្រះកណ្ដាលខ្ចាស់ដោយសេចក្តីគោរពជ្រះថ្លានិងនមស្ការចំពោះព្រះអង្គគ្រូសិនសុជុំគ្រូសោតស្ដាំនៃវត្តស្រះកណ្ដាលខ្ចាស់ដោយសេចក្តីគោរពរាប់អានដោយមេត្រីធម៌និងនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គគណៈដោយមេត្រីធម៌និងចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញអំពីខេត្តពោធិ៍សាត់ប៉ុណ្ណារួមដំណើរមកព្រឹកមិញនេះក៏បានជុំគ្នាពីឡានបងអញ្ចឹងទៅក៏បានឱកាសមកសម្រានបំពេញបន់នៅវត្តស្រះកណ្ដាលខ្ចាស់ហើយមិញនេះក៏ព្រះអង្គគ្រូបានបិទដល់កណាមចាស់ហើយថាបានអាហារពិសេសណាអញ្ចឹងក៏នឹកឃើញចង់លើគោលធម៌4យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសបាយរបស់ភិក្ខុសាមណេរនឹងមាន4ហើយបញ្ញាតញោមពុទ្ធបរិស័ទចង់ឲ្យប្រសង់គង់នៅជាសុខតែញោមត្រូវមាន4ហ្នឹងប្រកេនលោកបាននៅជាសុខមិនដូចញោមខ្លះក៏នៅវណ្ណានៅយូរដូចគុណ
ប៉ុន្តែយូរអត់សូវមកវត្តសូវមកចិត្តអីដឹងយូរមិនញោមក៏ជួនកាលបវរណាហើយអត់ដែលមកចិត្តលោកសោះអញ្ចឹងក៏មិនកើតទេអញ្ចឹងត្រូវមានធម៌4យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់លើកឡើងមកសម្ដែងថាសេចក្តីសុខឬក៏ថាការសប្បាយរបស់ប្រសពនឹងមាន4ញាតិញោមណាទី1នឹងឲ្យឈ្មោះថាអាហារសប្បាយណាអញ្ចឹងតកតងនឹងអាហារនេះគឺសំដៅដល់ចង្ហាន់បិណ្ឌបាតដែលញាតិញោមពុទ្ធបរិស័ទជ្រះថ្លាជួយទំនុកបំរុងប្រគេនប្រសង់ហើយជាពិសេសនៅវត្តស្រះកណ្ដាលខ្ចាស់នេះដោយបានព្រះអង្គគ្រូរៀបរាប់ពីខាងដើមអំពីទស្សនវិស័យនៃការកសាងនៅក្នុងទីអារាមវត្តនេះគឺមាន3ធំធំក៏មានវិស័យសិក្សាគឺបើកសាលាបង្រៀនអប់រំក៏បន្តមកទៀតគឺវិស័យកសាងហើយញាតិញោមឃើញហ្នឹងបានអាត្មាថ្ងៃមិញហ្នឹងបានមកជុំដែរញោមតែបានមើលការកសាងនឹងក៏ឃើញរីកស្គូស្គាយបងនៅក្នុងទីអារាមហើយវិស័យទី3នឹងគឺការផ្សព្វផ្សាយអញ្ចឹងការគ្រប់គ្រងដឹកនាំរបស់ព្រះអង្គគ្រូចៅអធិការព្រះអង្គគ្រូសោតជួយស្ដាំនឹងក៏មានការពង្រឹងដឹកនាំទៅតាមព្រះអង្គគ្រូលើកឡើងថាតាំងពី3អង្គមកញោមហើយ3អង្គឥឡូវមកមក2506អង្គបាត់ហើយចឹកងឿនថាកំណើននៃការកសាងទាំងសមិទ្ធផលក្តីទាំងធនធានប្រសង់ក្តីមានការរីកចម្រើនអញ្ចឹងដោយសារមានការអប់រំជាខាងដើមនេះញាតិញោមបើហើយដើម្បីឲ្យមានការអប់រំនឹងទៅបានតើតើមានការឧបត្ថម្ភហ្នឹងបើពូប្រសង់ច្រើនព្រះអង្គដឹងជាមួយថ្ងៃមួយថ្ងៃអស់ប្រមាណទេ3B ណាណាក្នុងមួយថ្ងៃញោមព្រះអង្គគ្រូថា 3B បានគ្រប់អញ្ចឹងគឺច្រើនណាញោម256អង្គហើយមើលទៅដូចស្មើគ្នារឹបណាហើយញោមសតវ័យវ័យប៉ុណ្ណឹងសតវ័យពងពេញសបាយណាញោមមិនថាវ័យអស់សបាយអីទេណាហើយពាក្យខ្មែរយើងថាម៉េចបួសតូចបួសស៊ីនំហ្មងញោមហ្នឹងហើយវាសបាយនឹងឆាន់សបាយនឹងអីនឹងខ្លះដែរហ្នឹងណាព្រោះមានចង្ហាន់បបោទៅក៏សបាយចឹងដែរញោមហ្នឹងហើយចឹងមានការទំនុកបំរុងចង្ហាន់ហ្នឹងក៏នាំឲ្យកណ្ដាម្ចាស់គ្រប់ព្រះអង្គសាមណេរតូចតូចហ្នឹងហើយញោមហ្នឹងហើយជាការលើកទឹកចិត្តបានគង់សិក្សារៀនសូត្រហើយអាត្មាក៏ធ្លាប់បួសពីកូននេនមកដែរញោមដឹងកាលបួសអាយុ15ដែរអាត្មាក៏15ឆ្នាំក៏ហើយឥឡូវហ្នឹងភ្លេចខ្លួនមានអីញោមទៅ3ជាងហ្នឹងក៏ចឹងបានទៅពេលវេលាលឿនណាស់ញាតិញោមហើយក៏ប្រកាសនាមចាស់គ្រប់ព្រះអង្គវ័យប៉ុណ្ណេះគឺវ័យសិក្សារៀនសូត្រអាចឆាប់ចេះឆាប់ចាំគណៈ
ហើយតែហ៊ានបង្អែបង្អងរងចាំឲ្យធំទៅប្រកាសជាមិនស្រួលទេសតិបញ្ញាហ្នឹងក៏ចេះតែធ្លាក់ចុះមិនអាចចាំដូចនៅវ័យកុមារនឹងទៀតទេណាហើយឃើញបើកសាលាបង្រៀនមានអ្នកគ្រូមានលោកគ្រូបង្រៀនហើយឃើញកណាមចាស់គ្រប់ព្រះអង្គសាមណេរតូចតូចគង់សិក្សារៀនសូត្រល្អមែនតើញាតិញោមញាតិញោមមានបានឃើញអត់ថ្ងៃមិញអត់តនបានឃើញហ៎បើហ្នឹងហើយអញ្ចឹងគឺវិលចូលមកក្នុងអាហារសបាយនេះគឺសំដៅដល់ចង្ហាន់បណ្ឌបាទដែលញោមញាតិពុទ្ធបរិស័ទជ្រះថ្លាក្នុងការទំនុកបំរុងប្រសងហ្នឹងញាតិញោមបើហើយសត្វកូនអ្នកស្រុកដែលលះបង់មកនេះវ័យប៉ុណ្ណេះបើសិនជាគិតថានៅនឹកនៅស្រឡាញ់ញោមមកអត់កើតទេញោមណាហ្នឹងហើយចៅរបស់ញោមសាមើលបើមិនអត់មកកើតទេបើវ័យប៉ុណ្ណេះនៅតាមបច្ចុកបាយឡើយទេជួនកាលនោះណាបើហើយឥឡូវនេះមកបានបួសបានរៀននៅជាសុខចេះបានមិនមែនជារឿងមិនលះបង់ទេណាញាតិញោមបើសិតតែរឿងលះបង់ហើយក៏មានឧបនិស័យដល់ព្រមដែរហើយបើអត់វាយបខំក៏មិនកើតដែរញាតិញោមអញ្ចឹងបានជាញាតិញោមខ្លះក៏ចង់ឲ្យកូនចង់ឲ្យចៅបួសហ្នឹងជួនកាលនោះក៏នាំគ្នានិយាយកណាតែចង់ឲ្យកូនបួសចង់ឲ្យចៅបួសប៉ុន្តែគេមិនព្រមណាញោមហើយគេមិនព្រមអញ្ចឹងបខំគេបានទេអត់ទេញោមបខំណាកើតបើអញ្ចឹងអាស្រ័យលើនិស័យរួមសំណាញាតិញោមហើយពេលខ្លះកូនចង់បួសម៉ែឪមិនចង់ណែមានរឿងអញ្ចឹងដែរណាញោមហ្នឹងហើយជួនកាលកូនចង់ម៉ែឪមិនចង់ជួនកាលម៉ែឪចង់កូនមិនចង់អញ្ចឹងវាផ្ទុយគ្នាអញ្ចឹងហ៎ញាតិញោមហ្នឹងហើយអញ្ចឹងបានថាការមកកាន់ភ្នោះបួសជាបាបបចិត្តនេះក៏ជាការក្រដែរញាតិញោមមិនសបោទេហើយសមនឹងសម័យបច្ចុប្បន្ននេះទៀតសោតក៏រឹតតែក្រទៀតតាមវត្តនានាផ្សេងផ្សេងជនបទអីហ្នឹងអត់សូវមានប្រសងប្រមាណទេណាញោមនេះបានវត្តស្រះកណ្ដាលខ្ចាស់បានការដឹកនាំរបស់ព្រះអង្គគ្រូមានបើកសាលាបង្រៀនបានពង្រឹងធនធានប្រសងហ្នឹងបានច្រើនព្រះអង្គប៉ុណ្ណឹងច្រើនណាញោមណាហ្នឹងហើយវត្តជនបទទៅខាងអាត្មាអីនៅសល់តែវត្តខ្លះនៅ4អង្គញោម3អង្គហើយមកវត្តហើយគួរឲ្យគិតពិចារណាថាហើយបើមានតែវត្តអត់ប្រសងអញ្ចឹងគិតតែម៉េចទៅញោមហើយអត់សូវមានអ្នកចង់មកបួសប្រមាណទេបើមានតែអ្នកថាស្រួលញោមបើថានឹងសបោប៉ុន្តែបើឲ្យមកអត់ប្រមោទេអ្នកថានឹងនោះបើបានតែថានឹងឯងអញ្ចឹងបានតែសរសើរសាមណេរតូចតូចទេញោមដែលលោកលះបង់បានមកនេះមិនមែនជារឿងងាយធ្វើទេណាញាតិញោមហ្នឹងហើយជារឿងលំបាកបើហើយបើសិនជារឿងងាយរឿងស្រួលម្លេះសំវត្តមួយមួយមិនខ្វះប្រសងទេញោមហ្នឹងហើយសបោពោពីសពេញវត្តអស់ហើយប៉ុន្តែមិនជារឿងស្រួលអញ្ចឹងបើអញ្ចឹងហើយបានជាញាតិញោមពុទ្ធបរិស័ទ
កលែងខ្លះក៏គាត់បានគិតទំនប់បំរុងអនិតប្រសង់កលែងខ្លះទៀតអត់ទេញោមគាត់អត់បានគិតអត់បានពិចារណាអីទេគាត់ជួនកាលគាត់ថាគាត់មិនពឹងអីទេប្រសង់ប៉ណ្ណោះមានទុកមានលំបាករอដែរញោមរត់រอប្រសង់ដែរអញ្ចឹងបានថាពិបាកមែនតើគាត់អត់យល់នឹងអត់សូវមានការទំនប់បំរុងចង់ផ្ដើមឲ្យប្រសង់នឹងឯងបានគង់នៅតាមវត្តតាមអារាមនឹងប្រមាណគឺថ្ងៃសិលខ្លះនឹងញាតិញោមជើងវត្តខ្លះនឹងថ្ងៃសិលក៏ស្គាល់ថ្ងៃសិលទៀតញាតិញោមហើយដល់អញ្ចឹងពិបាកមែនតើហើយដល់តែពេលគាត់មានទុកគាត់មករស់លោកលឿនដែរបើអញ្ចឹងបានទៅយ៉ាប់មែនតើនឹងគឺត្រង់ថាមិនយល់ធម៌មិនបានសិក្សាអប់រំនឹងហើយញាតិញោមបានជាពិបាកនិយាយគ្នាចឹងការដឹកនាំរបស់ព្រះអង្គគ្រូដែលបានរៀបចំឲ្យមានការអប់រំបណ្ដុះធនធានប្រសង់នេះគឺសំខាន់មែនតើណាញាតិញោមពីព្រោះការរីកចម្រើនសមិទ្ធផលផ្សេងផ្សេងបាននេះដោយសារមានធនធានប្រសង់នឹងឯងជាអ្នកចេះដឹងបានដឹកនាំរៀបចំទៅទើបរកការរីកចម្រើនបានបងហើយបើអត់ទេងាយទេញាតិញោមមនុស្សយើងអាការកសាងឲ្យរីកចម្រើននេះមិនងាយទេណាញាតិញោមប៉ុន្តែបើបំផ្លាញលឿននេះញាតិញោមលឿនណាស់ញាតិញោមហ្នឹងហើយមកផ្លែតអស់ហលីងក៏ប៉ុន្តែបើចង់ឲ្យរីកចង់ឲ្យចម្រើននេះមិនងាយសាងមិនងាយធ្វើទេហើយព្រះអង្គគ្រូថាវត្តស្រះកណ្ដាលខ្ចាស់នេះការកសាងមកឡើងមកនេះគឺ10ឆ្នាំណាព្រះអង្គគ្រូ10ឆ្នាំណាញោមហ្នឹងហើយការរៀបចំដឹកនាំរបស់ព្រះអង្គគ្រូចៅអធិការតម្រាំតែបានការរីកចម្រើនមកប៉ុណ្ណេះគឺមានការដឹកនាំចំណាយពេលយូរឆ្នាំដែរញាតិញោម4-10ឆ្នាំដែរហើយបងអញ្ចឹងហើយបានជាថ្ងៃនេះមានការជ្រះថ្លារបស់ញោមពៅគ្រូមួយពុទ្ធបរិស័ទយើងពោស័តហ្នឹងក៏បានសហការសាមគ្គីគ្នាយប់ណាបានជុំគ្នាមកហ្នឹងគឺប្រគេនចង្ហាន់ប្រសង់ថ្ងៃនេះថ្ងៃស្អែកគឺមានភីសាសម្រាប់ប្រគេនប្រកណានចាស់គ្រប់ព្រះអង្គបានឆាន់ហើយក៏ជាការរួមចំណែកក្នុងការទំនប់បំរុងដល់លោកម្ចាស់គ្រប់អង្គបានគង់នៅជាសុខហើយបានសិក្សារៀនសូត្រកណាប្រឹងប្រែងហើយវ័យប៉ុណ្ណឹងគឺវ័យពងពេញឆាប់ចេះឆាប់ចាំហ្នឹងណាហើយចាំតែដល់វ័យព្រះអង្គគ្រូឲ្យហើយងាយទេវ័យកណាអីនេះក៏លែងចាំហើយចង់ទៅវិញហ្នឹងញាតិញោមហើយចេះបានពីកូនណេនមកទេបើសិនជាមិនប្រឹងពីកូនណេនមកហ្នឹងចប់បាត់ហើយញោមអញ្ចឹងបានថាត្រូវតែប្រឹងពីក្មេងទៅអញ្ចឹងបានថាបួសតូចបួសស៊ីនំហ្នឹងមានន័យធៀបថាគឺបួសខំប្រឹងប្រែងសិក្សារៀនសូត្រណាញាតិញោមហ្នឹងហើយខំប្រឹងប្រែងយកចំណេះនំគឺចំណេះនេះគឺយើងចេះយើងដឹងទៅបានមានខ្លួនជាទីពឹងកណាចំណេះចេះដឹងហ្នឹងគឺថាខ្លួនឯងទីពឹងខ្លួនឯងបានពីព្រះពុទ្ធព្រះអង្គអត់ដែលឲ្យទីពឹងរបស់ដតីទេព្រះអង្គលើកឡើងសំដែងឲ្យយកខ្លួនឯងហ្នឹងជាទីពឹងអត្តាហេអត្តណោនីថោខ្លួនឯងនឹងជាទីពឹងនៃខ្លួនឯងកោហេនីថោបរោសយាតើអ្នកដតីណាជាទីពឹងបានអញ្ច
ឹងបើយើងយកខ្លួនឯងម្នាក់ពឹងមិនបានទេជីវិតយើងនេះគឺប្រព្រឹត្តទៅជាទុក្ខដោយខ្លួនឯងដែលធ្វើបាបខ្លួនឯងណាតែរស់នៅអវិជ្ជាមានខ្លួនឯងជាសត្រូវណាមានខ្លួនឯងធ្វើបាបខ្លួនឯងខ្វាក់ភ្នែកវែកផ្លូវពឹងឈើច្រត់ពឹងកូនកំសត់ឲ្យដឹកដៃបើខ្វាក់បញ្ញាខ្វះនិស័យឈើច្រត់ដឹកដៃក៏មិនកើតឯជនអន្តពាលរៀលឆេះឆាបសាងអំពើបាបមិនយញើតរណោចងងឹតឥតស្គាល់ខ្នើតពីលតាំងពីកើតទៅពេលស្លាប់អំពើអាក្រក់បក់អប្រិយនៅរូបអវជ័យចាំរងរាប់យមបាលចាលទុះវេចកັບទួញសោកសាសាប់រាប់ទិរុនព្រោះល្ងងវងវែងចិត្តវិលវល់អត់គិតឥតយល់ទុះថាគុណចិត្តពីលពង្វក់បាបថាបន់នោមកាយរែកពុនតុនដណ្ដាបសូមអនុមោទនីចឹងពាក់ព័ន្ធនឹងការលើកឡើងមកនេះដូចយូរដែរហើយញោមហើយផងគ្រូមានកិច្ចអីបន្តទៀតឬក៏យ៉ាងណាញាតញោមតនវិសាអីដែរទេញោមហ៎បនឹងអត់អីបន្តបន្តិចទៀតណាញោមបដល់ថ្ងៃបន្តទៅតិចទៀតគឺមិញនេះអាហារសបាយអញ្ចឹងចូលដល់មួយទៀតឲ្យឈ្មោះថាធម្មសបាយញាតិញោមអញ្ចឹងការសិក្សារៀនសូត្រនៅធរអារបស់បកណ្ណាម្ចាស់គ្រប់ព្រះអង្គមានការសិក្សាធរអានឹងចេះដឹងទៅក៏ការប្រតិបត្តិការអនុវត្តរស់នៅជុំគ្នានឹងមានសេចក្តីសុខដោយធម៌ហើយបើអត់មានធម៌ទេមនុស្សយើងពិបាករស់ជាមួយគ្នាណាញាតិញោមមិនថាតែប្រសងទេញោមក៏ដោយរាល់ថ្ងៃនេះបើអត់មានធម៌ទេញាតិញោមគិតថាសុខបានទេញាតិញោមអត់តសិល5មួយពិបាករស់មួយគ្នាបាត់ដែរញោមហ្នឹងឯងដាច់តសិល5ហ្នឹងគួរឲ្យភ័យជាងខ្លាចខ្មោចទៀតណាញាតិញោមហ្នឹងឯងហើយមែនតើនឹងញាតិញោមរងថ្ងៃខ្លាចខ្មោចឬខ្លាចមនុស្សរងថ្ងៃនឹងខ្លាចមនុស្សខូចវិញទេណាញោមខ្លាចមនុស្សអត់ធអត់សិលនឹងគួរឲ្យខ្លាចជាងហ្នឹងហើយដោយសារអីដោយសារថាមនុស្សអត់ធនឹងគួរឲ្យខ្លាចអត់មានការអប់រំអីទេញាតិញោមហើយពិបាកនិយាយគ្នាណាបើបុគ្គលល្ងងខ្លាវហ្នឹងគឺមានការអាងតែកម្លាំងឯងញាតិញោមចឹងបានមានពាក្យសុភាសិតមួយទៀតលោកលើកឡើងថាឫស្សីអាងបន្លាការពារខ្លួនអ្នកប្រាជ្ញអាងច្បាប់ក្បួនការពារខុសឯបុគ្គលល្ងងខ្លៅនេះអត់អាងអីទាំងអស់អាងតែឆ្លោះតទល់កម្លាំងបាយញាតិញោមអញ្ចឹងពិបាកនិយាយគ្នាញាតិញោមហ្នឹងហើយអញ្ចឹងឲ្យយើងលំហំលំមកគេចផុតរត់ឲ្យរួចខ្លួនញោមមិនអាចទៅតតាំងឯជាមួយអ្នកអាងកម្លាំងនឹងបានទេណាអញ្ចឹងគឺមានធម្មសបាយនឹងក៏ជាការសិក្សាសម្រាប់ចេះដឹងអប់រំផ្លូវកាយវិជាចិត្តរបស់យើងឲ្យបានល្អទៅរមែងបាននៅសេចក្តីសុខបើសេចក្តីចម្រើនក្នុងការរូបរស់នៅចូលដល់មេតិកាទី3នោះគឺតកតងនឹងសេនាសនៈសបាយគឺសំដៅដល់មានកត់មានទីកន្លែងគង់អាស្រ័យស្នាក់នៅណាដូចនៅ
ស្រះកណ្ដាលខ្ចាស់នេះខ្ញុំកណ្ដាលឃើញគាត់នៅខាងជើងនោះមានកូនដែនសាមណេរតូចតូចនៅជុំបែងចែកគ្នាតាមលំដាប់វ័យណែញោមថាមានអាយុចាប់ពី8ឆ្នាំចាប់ពី10ឆ្នាំបែងចែកនៅគង់រួមគ្នាហើយអញ្ចឹងទៅក៏មានការសប្បាយជុំគ្នាអញ្ចឹងដែរញោមថ្ងៃប្រកាសណាម្ចាស់សាមណេរតូចតូចណាណាគឺមានកន្លែងសឹងមានកន្លែងគង់ត្រឹមត្រូវទៅក៏បាននៅសេចក្តីសុខហើយក៏មានការប្រឹងប្រែងសិក្សារៀនសូត្រអញ្ចឹងតកតងមួយចំណុចទៀតគឺពាក់ព័ន្ធនឹងបុគ្គលសប្បាយញាតិញោមតែបុគ្គលសប្បាយហ្នឹងគឺមានការរស់នៅចេះសាមគ្គីតែឃើញកណ្ដាលចាស់តូចតូចនៅជុំគ្នាហ្នឹងអត់ឆ្លោះគ្នាអីទេឯកណាសាមគ្គីគ្នាគង់នៅជាសុខហ្នឹងណាទៀតណាណាបានគង់ជុំគ្នាឃើញកត់ហ្នឹងអត់មានបន្ទប់មានអីទេដាក់ជុំគ្នាបែងចែកកណ្ដាអញ្ចឹងបានការរស់នៅជាសុខជាមួយគ្នាបាននេះក៏ដោយសារតែការរួបរួមសាមគ្គីគ្នាហ្នឹងណាគណានៅផ្ទះម្ដាយទីតីហើយដល់ពេលមកដល់ក្នុងវត្តហើយនេះឥឡូវហ្នឹងជុំគ្នាហើយម្ដាយឪពុកហ្នឹងអត់មានបែងចែកអីទៀតទេគណាហើយមានតែឪពុកទេនៅវត្តនេះអត់មានម្ដាយទេណាញោមបើនៅផ្ទះមានម្ដាយមានឪពុកប៉ុន្តែដល់ពេលមកដល់វត្តនេះមានតែឪពុកទេគឺព្រះអង្គគ្រូចៅអធិការព្រះអង្គគ្រូសូត្រឆ្វេងស្ដាំនឹងហើយជាឪពុកជាម្ដាយសម្រាប់មើលការខុសត្រូវដល់ព្រះកណាមចាស់គ្រប់ព្រះអង្គហើយច្រើនព្រះអង្គអញ្ចឹងមានការបែងចែកទៅបែបបាត់អីព្រះអង្គគ្រូណាមានមេកត់គ្រប់ក្រងតាមកត់មួយមួយអញ្ចឹងទៅមានការគង់សាមគ្គីរួបរួមគ្នាជាសុខណាអញ្ចឹងបានតែកូនរបស់ញាតិញោមនៅផ្ទះតែមួយតែពីរអីផងនៅតែប្របាណាញោមហើយចម្រុំមកច្រើនចេះគិតថាស្រួលទេញោមមិនស្រួលប្រមាណទេណាប្របាខ្លះដែរណាញោមមិនមែនចេះតែស្រួលមិនមែនចេះតែសុខទេប្របាត្រង់ថាញោមញាតិពុទ្ធបរិស័ទធ្លាប់ចិញ្ចឹមកូនដឹងហើយណាញាតិញោមបាទហើយកូនញោមខ្លួនឯងនឹងកើតពីផ្ទៃខ្លួនឯងផងញាតិញោមនៅតែបដៅណែនាំចង់ស្ដាប់ណាហើយចូលព្រះអង្គគ្រូចារតិកាព្រះអង្គគ្រូសូត្រឆ្វេងស្ដាប់មិនកូនបកើតឯណាហើយញោមហ្នឹងហើយសន្តតមកពីតកូលផ្សេងផ្សេងគ្នាប៉ុន្តែដល់ទៅពេលចូលរួមមកក្នុងសាសនមណ្ឌលគឺពុទ្ធសាសនានេះក្រោមម្លប់នៃពុទ្ធសាសនានេះគឺមានការអប់រំទៅដោយធម៌ណាញាតិញោមក៏ទើបអាចប្រព្រឹត្តបដិបត្តិខ្លួនឲ្យទៅជាមនុស្សដែលងាយបដៅហើយគង់សាមគ្គីគ្នាបានជាសុខក៏អញ្ចឹងបានតែមនុស្សយើងរស់នៅត្រូវធ្វើខ្លួនឲ្យងាយបដៅណាកណ្ដាលម្ចាស់គ្រប់ព្រះអង្គធ្វើខ្លួនឲ្យងាយបដៅនឹងគឺថា
ធ្វើយ៉ាងណាកុំឲ្យព្រះអង្គគ្រូចៅអធិការកុំឲ្យព្រះអង្គគ្រូសូត្រស្វែងស្ដាំព្រះអង្គគ្រូមេកតហ្នឹងប្របាកដោយសារយើងហ្នឹងកន្លែងណាដែលមិនល្អហ្នឹងណាណាត្រូវលះចោលនិស័យមិនល្អហ្នឹងហើយយើងចង់ឲ្យគេស្រឡាញ់វាតលតែយើងហ្នឹងសាងនិស័យល្អទៀតកណ្ណាទៅគង់នៅឯណាក៏សុខដែរប៉ុន្តែបើយើងជួនកាលទៅឯណាក៏មិនត្រូវមួយគេហើយចេះតែដើរចោតគេថាគេនឹងវាខូចគេនឹងវាចេះគេនឹងវាចុះប៉ុន្តែធៀបពិតជួនកាលយើងភ្លេចមើលខ្លួនណាទៀតជួនកាលយើងគង់ខ្លួនយើងជាមនុស្សដែលប្របាកនិយាយប្របាកថាហ្នឹងគឺតើនៅឯណាក៏ប្របាកដែរកណ្ណាអញ្ចឹងតើតើយើងរៀនសម្របខ្លួនកណ្ណាគឺថាធ្វើខ្លួនឲ្យទៅជាមនុស្សដែលគេងាយបដាវណាអញ្ចឹងទៅគឺរស់នៅឯណាក៏ចេះសុខជាមួយគ្នាដែរការសាមគ្គីរស់នៅរួមគ្នារវាងបុគ្គលសប្បាយហ្នឹងគឺមានន័យថាឲ្យយើងនឹងឯងចេះអប់រំខ្លួនឯងឲ្យបានទៅទើបជាការរស់នៅគង់ជាសុខហ្នឹងឯងជាក្រុមជាពួកជាគណៈនឹងបានណាចឹងការលើកឡើងមកប៉ុណ្ណេះនេះមានការលើកលួសខុសខាតយ៉ាងណាក៏សូមខន្តីអភ័យទោសពីកណ្ណាព្រះអង្គគ្រូសោតឆ្វេងស្ដាំព្រមទាំងកណ្ណាម្ចាស់គ្រប់ព្រះអង្គដូចជាញាតិញោមពុទ្ធបរិស័ទរបស់គ្នាដែលបានស្ដាប់មកប្រមាណប៉ុណ្ណេះក៏ល្មមសមគួរទៅតាមការពេលវេលាប៉ុណ្ណឹងទៅចុះញាតិញោមណាមិនសម្ដែងអីតទៅទៀតទេបាទអញ្ចឹងក៏សូមខន្តីអភ័យទោសប៉ុណ្ណឹងមានការលឺលួចយ៉ាងណាក៏សូមបញ្ចប់ត្រឹមប៉ុណ្ណឹងចុះញាតិញោមណាសូមអនុមោទនីគណៈសូមអរគុណច្រើនចំពោះព្រះអង្គគ្រូសាយជីវ័នគណៈបានធម្មទានតេតងនឹងសបាយរបស់អ្នកបួសដូច្នេះក៏សូមអរគុណចំពោះពុទ្ធបរិស័ទសម្រាប់ប្រគៀនចង្ហាន់នៅថ្ងៃស្អែកថ្ងៃនេះក៏សូមជូនពរជូនជ័យពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យពុគ្គព្រះនិព្វានហើយប្រគៀនពរដល់គុណម្ចាស់គ្រប់គ្រប់ព្រះអង្គដែរហើយប្រគៀនពរដល់ព្រះអង្គគ្រូកណាសុខសប្បាយមានប្រសិទ្ធភាពល្អហើយញាតិញោមទាំងអស់គ្នាក៏នឹងបានជាបច្ច័យរួចចាក់ទុកទាំងអស់អង្គទាំងអស់គ្នាសូមអនុមោទនីរីកាសម្ដែងធម៌របស់ខ្ញុំកណារទាំងពីរព្រះអង្គក៏ចប់តែប៉ុណ្ណេះឯងអេវ៉ាំងពុទ្ធេយោកាលេតតោសពុទ្ធោធម្មតុតាមមង្គធម្មេយោកាលេតោធម្មោขามาตุตังมะมังสังเคโยสังโฆขามาตุตังมะมังสัตว์ทั้งหลายทั้งปวงแลดอลให้สมออยเจียสัตว์บัดสิกฤตตุกโตแลดอลให้โนภัยสัตบาทภัยโตดาลดอลให้เนาสิกดัยสอกเจียสัตบาทสิกดัยสอกโตห้องสมอนุโมทนี